ស្វាគមន៍លោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័ត៌មានថ្មីៗពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទព័ត៌មានថ្មីក្តៅៗដែលតាក់ទងទៅនឹងដំណឹងល្អមិត្តចិនយល់ស្របជាមួយកម្ពុជាជំរុញឲ្យមានការពិភាក្សាចរចាគ្នា លើកូតានាំអង្គរនិងកសិផលកម្ពុជាចូលទៅប្រទេសចិនដោយផ្ទាល់តែម្ដងយោងតាមការដកស្រង់ចេញពីការចុះផ្សាយរបស់សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី 15 ខែវិច្ឆិកាឆ្នាំ2021នេះបានឲ្យដឹងថាប្រទេសចិនបានយល់ស្របនឹងកម្ពុជាពិភាក្សាលើកូតានាំអង្គរនិងនាំកសិផលកម្ពុជាចូលទៅក្នុងប្រទេសចិនដោយផ្ទាល់តែម្ដង កំណត់នេះត្រូវបានលើកឡើងនៅក្នុងជំនួបសន្ទនាការងាររវាងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាជាមួយនឹងឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនតាមប្រព័ន្ធវីដេអូនេះឱកាសនោះសម្ដេចតេជោនិងឯកឧត្តមលីខឺឈៀងបានពិភាក្សាគ្នាទាក់ទងទៅនឹងទំនាក់ទំនង សហប្រន្តិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរក៏ដូចជាពិភាក្សាគ្នាលើកិច្ចសហប្រន្តិបត្តិការបានតំបន់និងអន្តរជាតិក្នុងក្របខ័ណ្ឌទ្វេភាគីនិងសម្ដេចតេជោនិងឯកឧត្តមលីខឺឆាងបានពិភាក្សាគ្នាលើបញ្ហាសេដ្ឋកិច្ចនិងពាណិជ្ជកម្មបញ្ហាកសិកម្មនិងបញ្ហាទំនាក់ទំនងរវាងប្រជាជននិងប្រជាជនពាក់ព័ន្ធទៅនឹងករណីនេះ សម្ដេចតេជោនិងឯកឧត្តមលីខឺឆាងបានឯកភាពគ្នាក្នុងការជំរុញពាណិជ្ជកម្មប្រទេសទាំងពីរឲ្យបានកើនឡើងដល់ 10,000 លានដុល្លារក្នុងមួយឆ្នាំហើយក៏បានឯកភាពគ្នាដាក់ឲ្យចូលជាធរមាននៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរវាងកម្ពុជានិងចិននៅដើមខែមករាខាងមុខនេះដោយឡែកលើវិស័យកសិកម្មឯកឧត្តមលីខឺឆាងបានយល់ស្របនឹងជំរុញឲ្យមានការធ្វើការរួមគ្នារវាងភាគីទាំងពីរធ្វើយ៉ាងណាពិភាក្សាចរចាគ្នាលើកូតានាំអង្គរចូលទៅប្រទេសចិននិងកសិផលកម្ពុជាចូលទៅប្រទេសចិនដោយផ្ទាល់តែម្ដងតាមរយៈការបង្កើតយន្តការរួមគ្នាមួយពិនិត្យមើលលទ្ធភាពទាំងឡាយណាដែលត្រូវនាំចេញពីកម្ពុជាទៅកាន់ប្រទេសចិនគប្បីបាទណាតាក់ទាញធ្វើឲ្យការនាំចេញនេះ គឺនាំចេញផ្ទាល់ទៅប្រទេសចិនតែម្ដងអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានដំណឹងល្អអញ្ចឹងអង្គរកម្ពុជាស្រូវកម្ពុជាអាចនឹងឡើងថ្លៃវិញបាទបើសិនជាអាចនាំទៅប្រទេសចិនដោយផ្ទាល់ទីផ្សារអង្គរស្រូវយើងសពថ្ងៃនេះគឺពឹងពាក់ទៅលើប្រទេសចិនប្រទេសវៀតណាមអញ្ចឹងវៀតណាមគេថាតម្លៃប្រព័ន្ធណាស្រ័យតាមគេទេរាល់ថ្ងៃនេះបើសិនជាយើងអាចបាទនាំអង្គរស្រូវទៅប្រទេសចិនដោយផ្ទាល់គឺល្អណាស់ហើយប
ទៀតតងទៅនឹងអត្ថបទព័ត៌មានក៏មានប្រព័ន្ធនឹងដែរជាចុងក្រោយសូមជម្រាបលាបាទ